ទៅជាស្អីចាំមើលថ្ងៃវាទៅស្រុកចាំយើងសរុបបញ្ជាក់សម្ដីអានេះជាអារម្មណ៍កថាមកចូលដល់វគ្គខ្ញុំកាត់សេចក្តីអ្នកស្ដាប់គេចាំតែស្ដាប់ហើយអ្នកមើលគេចាំតែមើលអ្នកលួចគេចាំតែត្រាប់ហើយសម្លាប់អ្នកចាំតែធ្វើដំ ឥឡូវនេះគឺខ្ញុំសូមប្ដូរអាជីពមកធ្វើជាអ្នកបិទស្កុតឡានវិញចុះបងបងហ៊ានយកឡានមកឲ្យខ្ញុំបិទស្កុតឲ្យអត់ឥឡូវមកមើលទឹកដៃខ្ញុំសិនចានេះបិទលើកដំបូងណាគឺថារៀងអែមដែរនៅសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះផងដែរគឺខ្ញុំមកថតក្រាស់ឡាននៅ Diamond Star ហើយនេះគឺជាសកម្មភាព behind the scene ឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងមែនអ្នកទាំងអស់គ្នាខ្ញុំឃើញរឿងខ្លួនឯងហើយសំណោះខ្លួនជាខ្លាំងតែម្ដងស្អាតប៉ុណ្្នឹងដែរមិនសមណាកើតមកស្មោះសោះរបៀបថាស្រឡាញ់ដល់គេទាត់ក្បាលចោលអីចឹងណាហើយឃើញអញ្ចឹងណាខ្ញុំបកកែកុហកបោកប្រាស់គឺកុហកខ្លួនឯងរហូតថាគេស្រឡាញ់ខ្ញុំមែនតើចាំមិនថាមិនមែនកាត់មកស្អាតសិតតែមានសំណាងក្នុងរឿងស្នេហាទេខ្ញុំសម្រេចថាគឺលែងខ្វល់ពីរឿងស្នេហាខ្ញុំ focus តែលើការងារហើយនឹងស្ថែសម្រាប់តែមួយមុខគាត់ហើយមកមើលបងបងគឺគាត់អង្គុយញ៉ាំបដាមើលខ្ញុំបដាឡើងណៃ view ហ្មងហើយនេះគឺជាឈុតទី2របស់ខ្ញុំដែលត្រូវថតហ្នឹងអ្នកទាំងអស់គ្នាមើលវីដេអូនេះហើយឃើញរាងខ្ញុំស្អាតខ្លាំងជាងមុនទៀតហើយមិនបាច់សួរទេរាល់ថ្ងៃហ្នឹងគឺខ្ញុំហាត់ប្រាណហើយញ៉ាំជាមួយនឹងកាហ្វេ Kala Lily ហ្នឹងហើយ Kala Lily ចេញកាហ្វេរំដួលថ្មីនេះគឺថាល្អជាងមុនក៏នឹង10អ្នកដែលកាំងគីឡូញ៉ាំអីក៏មិនស្រកមកញ៉ាំជាមួយនឹងកាហ្វេរំដួល Kala Lily ហ្នឹងមកដឹងតែស្រកតែម្ដងឃើញខ្លួនខ្ញុំហ្នឹងខ្ញុំអត់ដែលកាយកុនអីទាំងអស់បូមខ្លាញ់ចាក់ក្បាលពោះអីក៏មិនដែលដែរគាត់តែញ៉ាំកាហ្វេហ្នឹងមកគឺរាងស្អាតហើយអ្នកនរគ្នាជួយឲ្យដើមដៃស្លូនជើងស្លូនក្បាលពោះរៀបស្មើអញ្ចឹងទៅចំណាយលុយតិចហើយមានឈឺខ្លួនទៀតថ្ងៃនេះជីងពីហាត់ប្រានមានអារម្មណ៍ស្រស់ស្រាយមែនតើណាមួយឥឡូវមេឃរៀងក្តៅដែរអញ្ចឹងខ្ញុំក៏ចង់ហែលទឹកឈុតហែលទឹកថ្ងៃនេះគឺថាក្រហមឆេះហ្មងដោយសារចិត្ត Valentine ហើយមុននឹងទៅហែលទឹកហ្នឹងខ្ញុំក៏បានពពកជាមួយនឹង body sunscreen ដែរលាបលេម្នាក់ឯងវាមិនស្រួលទេមកតែខ្នងខ្ញុំមកដឹងហើយបតាក់ពេញហ្នឹងហ្មងវីដេអូខ្ញុំភាកច្រើនថតនៅអាងហែលទឹកហើយហាថ្ងៃក្តៅក្តៅចឹងហ្មងតែខ្ញុំអត់ខ្លាចខ្មៅហើយក៏អត់ខ្លាចកម្ដៅថ្ងៃដែរដោយសារតែខ្ញុំប្រើជាមួយនឹងផលិតផលសុទ្ធសុទ្ធអត់មានជាតិកាត់មិនថាមុខឬដងខ្លួនគឺខ្ញុំប្រើតែរបស់សុទ្ធសុទ្ធគឺខ្ញុំអត់ដែលខ្លាចថាមានបញ្ហាដល់ស្បែកទេហើយផលិតផលដែលខ្ញុំចង់ណែនាំដល់អ្នកទាំងអស់គ្នានោះគឺ brand CKSL ដែលមានជាមួយនឹង foam លាងមុខ sunscreen ហើយនិង night cream ដូចខ្ញុំអីចូលចិត្តហែលទឹកហាថ្ងៃមែនតើហើយក្នុងអាងទឹកសិតតែក្លវាប៉ះពាល់ដល់ស្បែកមែនតើប៉ុន្តែខ្ញុំអត់ដែលបារម្ភទេដោយសារតែខ្ញុំក៏ជ្រើសរើសប្រើជាមួយនឹង sunscreen របស់ brand CKSL ប្រភេទ cream គឺអត់មានជាតិ tone up ទេហើយសំខាន់គឺលាងបានអាចឆាតទឹកគាត់បានអរគុណ គ្រាន់តែឃើញស្រីព្រាមបែកតីមិនចឹងឲ្យស្រីនៅស្ងៀមចង់គៀកកាប់ណែបនៅជាមួយនឹងនាងបងនិយាយពិតមិនមែនស្រីតែក្នុងចម្រៀងធ្វើឲ្យអូនសើមកឲ្យធ្វើ ពិបាកចិត្តក៏យំចេញណាមិនបាច់ខំប្រឹងទប់នោះទេ Like the stars, it's the sun on the running side. Waiting for the អូយដឹងសរសើរណាគេទេរៀងស្អាតសាហាវប៉ុន្តែកញ្ចក់វិញឡើងក្រែកចាមិនមែនមកពីខ្ញុំខ្ជិលជូតទេតែខ្ញុំចង់ឲ្យ top fan ខ្ញុំមកជូតណាបើតែណែមកជួយជូតកញ្ចក់ឲ្យខ្ញុំតិចមកថាលេងទេប៉ុន្តែបើមក comment នៅខាងក្រោមហ្នឹងមករបស់ខ្ញុំប្រចាំថ្ងៃគឺថាព្រលឹមឡើងមកឆ្លុះកញ្ចក់មើលរៀងខ្លួនឯងសិនហើយតែឃើញរៀងខ្លួនឯងហើយគឺថាមានកម្លាំងព្រឹសតែម្ដងរបៀបថាចកេះឡើងទូចដើមដៃស្លូនជើងស្លូនអីចឹងណារៀងអញ្ចឹងណាគេក៏ចង់បានដែរមិនថាខ្ញុំមិនថាគេទេទម្លាប់ពេលផឹករបស់ខ្ញុំនោះគឺញ៉ាំជាមួយនឹងកាហ្វេ Kala Lily ជាប្រចាំញ៉ាំកាហ្វេហើយបានខ្ញុំទៅហាត់ប្រាណណាកាហ្វេហ្នឹងគឺជួយដុសរំលាយជាតិខ្លាញ់បានល្អមែនតើហើយធ្វើឲ្យដៃជើងស្លូនពេលដែលញ៉ាំហើយគឺអត់មានធ្វើទុកឲ្យយើងធីងថងអីទេអ្នកដែលអត់ចេះញ៉ាំកាហ្វេដូចខ្ញុំក៏អាចញ៉ាំបានដែរសារតែកាហ្វេហ្នឹងគឺផ្សំចេញពីម្រេចខ្មៅរសជាតិមិនផ្អែមហើយក៏មិនសាបដែរនិយាយទៅរសជាតិគឺឆ្ងាញ់តែម្ដងអញ្ចឹងបើចង់បានរៀនស្អាតកុំភ្លេចញ៉ាំជាមួយនឹងកាហ្វេ Kala Lily ដើម្បីឲ្យរៀនស្អាតទាំងអស់គ្នាណាបាយបាយ តារាងូនពេកឃើញភ្នែកបងឡើងភ្នែកបងខ្វាងមិនឃើញខ្ញុំខអូនហើយបងលើកលែងឲ្យអូនឆ្លើយមកមិនណទូនចិននឹងខ្លួនឯងមិនគួរទៅនឹកគេសោះស្វែងកាន់តែខ្លាំងកាន់តែជឿខ្លាំងស្នេហ៍ពេកត្រង់ពេកជាញ៉ាំខ្លាំងតាមអូនក្រុមរឿងមកពេញចិត្តឬលុយបងស្ដាងអូននឹងពេញចិត្ត Oh girl អូនឲ្យបងស្ដាយគិតតែស្នេហ៍វិញឡើយ Just for the night ตั้งแต่วันมาปีหน้าโอ้บอกไม่ชอบเลยแค่ won't let you out I won't wait ทีนี้มันก็กูได้จะตามเลยนะมันเด็กก็แฟนกูได้but now បានទេព្រោះស្នេហ៍នេះវាអត់កំណត់ នេះអើយពួននេះធ្វើអីគេយូរម៉េច អ่ะ អូយងើមកឆ្នាំហើយងាប់ ណែខ្ញុំមិនចង់ឲ្យឆ្ងល់ទៀត អឺអត់ចូលបាច់បាញ់ទៅចុះពួនអញចូលទេអញទៅយកទៅកាត់នេះ ភងណា លឹម ប៉ាកាន់ណា បាយ ពុំថត អត់ដឹងអញចុះពួនខាង អូយដាក់ខំសិនណា គេខំពីបាយនេះពុំចុះពួនមកនិយាយសើ សួស្តីអ្នកទាំងអស់គ្នានេះជាសកម្មភាពខ្ញុំដើរចូលហាងមុននឹងខ្មោចស្រាចូលខ្លួនណាមើលតែក្បាលវីដេអូទៅគឺដឹងហើយថាកោប៉ុណ្ណាហើយមកដល់ភ្លាមគឺជួបជាមួយនឹងម៉ាក់យេមុនគេតែម្ដងហើយក៏មានជាមួយនឹងវត្តមានរបស់មេខ្ញុំផងដែរគឺបងជីមីប្រុសនិងបងជីមីស្រីហើយខ្ញុំក៏បានអោបគាត់ទៀតដល់ហើយកាន់តែពិសេសទៀតនោះគឺមានជាមួយនឹងវត្តមានរបស់ចែទេបុប្រុសគាត់បានចូលរួមផងដែរមានជាមួយនឹងអូនណានហើយនិងម៉ាក់អ៊ីតទៀតហើយនេះផងដែរគឺជួបលៀងជួបដំណើរបងជីមីទៅរៀនបន្តនៅអាមេរិកយ៉ាងជាមួយនឹងការផឹកទឹកដោះគោជូរហើយទឹកដោះគោហ្នឹងគឺថាញាក់សាច់ហ្មងអ្នកទាំងអស់គ្នាចាំមើលដល់ចប់វីដេអូគឺថាមានសកម្មភាពប្លែកៗមែនដែរហើយនេះពេលដែលដើរទៅបន្ទប់ទឹកគឺថានៅត្រង់ផ្លូវហើយកែករៀងបានស្អាតធម្មតាចាពេលដែលមកពីបន្ទប់ទឹកវិញគឺថាមានជាការទួញសើចខ្លាំងមែនតើសំខាន់ខ្ញុំពបងជីមីដូចពកូនក្មេងអញ្ចឹងនេះហើយខ្ញុំក៏បានដើរកោគេកោឯងបន្តទៀត ខណៈពេលនេះឆាឌីកំពុងតែបែកឆ្នាំមែនតើហើយអុយមែនទេអូស្អាតទៀតហ្នឹងគឺអឺអេទេដើមមុតមួយមើល ខ្ញុំចង់មកណែនាំអ្នកទាំងអស់គ្នាជាមួយនឹងចំហុយប៉េងប៉ោះគ្រីស្តាដែលជួយធ្វើឲ្យស្បែកយើងសភ្លឺរលោងចេញពីខាងក្នុងតែម្ដងចំហុយប៉េងប៉ោះគ្រីស្តាគឺផ្សំចេញពីផ្លែឈើចំនួន21មុខមានជាមួយនឹងវីតាមីន C វីតាមីនអាបូទីននិងវីតាមីនជាច្រើនទៀតដែលជួយទៅបំពេញជាតិទឹកដល់ស្បែកធ្វើឲ្យស្បែកក្មេងជាងវ័យបំបត្តិស្នាមជ្រីវជ្រួញជួយព្យាបាលស្នាមមួយតួខ្លួនធ្វើឲ្យស្បែកសភ្លឺរលោងចេញពីខាងក្នុងបែបធម្មជាតិ តូចចង់កែអូនតូចគ្មានអ្នកណាដូចអូនលះជាងគេនៅក្នុងក្លឹបគ្មានប្រុសណាដូចបងមិនសូវខូចជួបនារីតូចយំនេះមួយ ធ្វើអីក៏ល្អដែរសំខាន់បំផុតគឺសមនឹងខ្លួនឯងមិនចង់បានគេឈ្មោះហើយក៏មិនប្រកួតប្រជែងជាមួយអ្នកដទៃដែរធ្វើការដោយធូរស្រាលខ្ញុំក៏ពេញចិត្តដែរ។